ចំប៉ីខ្មៅគ្រប់ត្រួតពេញទំហឹងអ្នកនាងមេងកែពេជ្រចិន្តាឲ្យក្លាយជាប្រធានសមាគមសិល្បៈកម្ពុជាយោងតាមគណនី Facebook របស់ចំប៉ីខ្មៅដែលមានឈ្មោះថាយិនហេងបានបង្ហោះសរសើរអំពីសមត្ថភាពរបស់អ្នកនាងមេងកែពេជ្រចិន្តាហើយចង់ឲ្យអ្នកនាងក្លាយទៅជាប្រធានសមាគមសិល្បករកម្ពុជាថែមទៀតផងដោយនៅក្នុងនោះចំប៉ីខ្មៅបានរៀបរាប់ថាចង់ឲ្យបងស្រីក្លាយជាប្រធានសមាគមសិល្បករកម្ពុជាអាណត្តិក្រោយទាំងសមត្ថភាពចំណេះដឹងនិងបទពិសោធន៍សិល្បៈប្អូនជឿជាក់ថាបងស្រីជាមនុស្សស័ក្តិសមបំផុតប្អូនសូមគាំទ្របងក្រោយពីចំប៉ីខ្មៅបង្ហោះបែបនេះហើយប្រិមិត្តជាច្រើនក៏បានចូលខមមិនថាគាំទ្រអ្នកខ្លះក៏និយាយថាសំផត់ idol ចានេះគឺជារូបភាពចំប៉ីខ្មៅជាមួយនឹងតារាចម្រៀងជើងចាស់ដ៏ល្បីឈ្មោះគឺអ្នកនាងមេងកែពេជ្រចិន្តាដោយចំប៉ីខ្មៅលើកឡើងចំចំតែម្ដងដោយចង់ឲ្យអ្នកនាងមេងកែពេជ្រចិន្តាឡើងធ្វើជាប្រធានសមាគមសិល្បករខ្មែរនៅអាណត្តិក្រោយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតើទងនឹងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា